សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកមែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមតាមស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាសមាគមតែកបងក្រាបជនជាតិចិននិងជនជាតិវៀតណាមចំនួន14អ្នកបានឡំខ្លួនមន្ត្រីសុខាភិបាលចេះយកស umn ាក់ជនជាតិចិននិងចាប់អខៀងចម្រិតតាប្រាក់ចំនួន30000ដុល្លារភ្នំពេញមិន្ទ្រីនគរបាលក្រសួងមហាផ្ទៃបានបងក្រាបជនជាតិចិននិងជនជាតិ ជានឹងជនជាតិវៀតណាមសរុបចំនួន14នាក់ដែលបានបន្លំខ្លួនជាមន្ត្រីសុខាភិបាលចេះយកសម្ណាក់នឹងនាំជនជាតិចិនដូចនេះមកធ្វើចតាល័យសរួចចាប់បង្ខាំងធ្វើទ ਿਰ នកម្មដើម្បីចម្រិតទៀប្រាក់ពីជនរងគ្រោះចំនួន30,000ដុល្លារករណីបង្ក្រាបនេះធ្វើឡើងនៅថ្ងៃទី26ខែមិនិនាឆ្នាំ2021បន្ទាប់ពីទទួលពាក្យបណ្តឹងពីជនរងគ្រោះដែលជាជនជាតិចិននៅសង្កេតភោសិតឆេណូ boutique hotel ស្ថិតនៅក្នុងសង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញមន្ត្រីនគរបាលជំនាញបានប្រាប់ទៀតថាប្រតិបត្តិការនេះធ្វើឡើងដោយកម្លាំងនគរបាលប្រមតរដឹកនាំសហការជាមួយកម្លាំងនគរបាលខណ្ឌចំការមូនខណ្ឌដូនពេញខណ្ឌសែនសុខនិងការិយាល័យនគរបាលប្រមតរកម្រិតធំក្នុងស្ថាប័ននគរបាលរាជធានីភ្នំពេញក្រោយការសម្រាប់ស្រួលពីតំណាងអัยការអង្គឆ្លាតដំបងរាជធានីភ្នំពេញ សម្បត្តិกิจបានឲ្យដឹងទៀតថានៅបោកឡាយមានជនជាតិចិននិងវៀតណាមមួយក្រុមពាក់ឯកសណ្ឋានស្រដៀងក្រុមគ្រូពេទ្យហើយអះអាងថាចុះមកយកសំណាក់របស់ជនរងគ្រោះនៅស្ថានគយមួយកន្លែងក្នុងខណ្ឌចំការមននៅថ្ងៃទី20ខែមីនាឆ្នាំ2021ពេលនោះជនរងគ្រោះ មកព្រមជាមួយក្រុមជនសង្ស័យហើយក្រុមជនសង្ស័យបានយកចន្ទ្រងគ្រោះមកទុកក្នុងខុនដូ Skyline ស្ថិតនៅខណ្ឌ7មករាដោយប្រើចារបានប្រើពឹសហិង្សានិងចម្រិតទៀប្រាក់ពីចន្ទ្រងគ្រោះចំនួន30,000ដុល្លារជាធនោនៅក្នុងការដោះលែងលោកព្រមព្រៀងគ្នាឲ្យចន្ទ្រងគ្រោះក៏ព្រមប្រគល់លុយចំនួន30,000ដុល្លារដល់ក្រុមជនសង្ស័យតើបថ្ងៃទី23ខែមិនិលឆ្នាំ2021ក្រុមជនសង្ស័យព្រមដោះលែងចន្ទ្រងគ្រោះវិញ ក្រោយពេលក្រុមជិនសង្ស័យបានដោះលែងហើយនោះជនរងគ្រោះក៏បានទៅដាក់ពាក្យបណ្ដឹងទៅធ្វើការកំណត់មុខសញ្ញានិងអត្តសញ្ញាណប័ណ្ណរបស់ចាស់និងអត្តសញ្ញាណរបស់ជនសង្ស័យហើយក៏បានប្រតិបត្តិការបង្ក្រាបបានជាបន្តបន្ទាប់ចំនួន14នាក់ក្នុងនោះមានជនជាតិចិន7នាក់និងជនជាតិវៀតណាម7នាក់ព្រមទាំងរងដោះបានជនរងគ្រោះម្នាក់ផងដែរ សមាគមតិចបានប្រាប់បញ្ថាំទីថាកម្លាំងនគរបាលជំនាញដកហូតបានខ្នោះដាយចំនួន3គូដំបងឆក់1កបិតកៃ4ដំបងដែកលាស់4និងរថយន្តមួយគ្រឿងដែលជាមធ្យោបាយសម្រាប់ធ្វើសកម្មភាពឲ្យពួកគេបានយកទៅលាក់ទុកនៅទឹកដីខណ្ឌសែនសុខបច្ចុប្បន្នសមាគមកំពុងធ្វើការស៊ើបអង្កេតចុងសងសាយទាំង4អ្នកនោះដើម្បីຈັດការបន្តតាមនីតិវិធី អ្នកគិជាអតបតបរមីនមួយដែលតាក់ទងទៅនឹងសម្បត្តិកិច្ចបងក្រាបជនជាតិចិននិងជនជាតិវៀតណាមចំនួន14នាក់បានឡំខ្លួនមន្ត្រីសុខាភិបាលចោះយកសំណាក់ជនជាតិចិននិងចាប់បង្ខាំងជំរិតទៀប្រាក់ចំនួន30000ដុល្លារ និងខ្ញុំក៏សូមបញ្ចប់នូវកម្មវិធីត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់បងប្អូននិងប្រិមិត្តទាំងអស់ដែលតែងតែតាមដានស្តាប់នូវកម្មវិធីនៅវីដេអូរបស់នាងខ្ញុំឱ្យសឹងគុំផ្លិចជួយ subscribe like និង share channel របស់នាងខ្ញុំដើម្បីទទួលបានកម្មវិធីថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា